ម៉ែធរម៉ែធរជួយនៅមួយកន្លែងទៅខ្ញុំវិលមុខណាស់ កូនធម៌គេបានធ្វើអំពើមួយដែលស្កាកសាហាវមែនទែនដែលមានឈ្មោះថា Seven Evil Formation អំពើនេះហ่ะគឺគេចាប់យកមនុស្សរស់ហ่ะឲ្យទៅធ្វើអាយ៉ងហើយដើម្បីស្ដាប់បង្គាប់គេអញ្ចឹងតើបានពេលដែលម៉ែចូលទៅក្នុងបន្ទប់នោះហ่ะម៉ែមានអារម្មណ៍មិនស្រួលសោះតាមពិតគេបានរៀបចំបន្ទប់នោះទៅជាបន្ទប់អាគមទាំង7នេះបាត់ទៅហើយអ្នកធ្វើនេះហ่ะប្រកាសជាងប់ងល់ជាមួយនឹងនាងខ្លាំងហើយ អញ្ចឹងបានន័យថាម្នាក់នោះគឺជាអ្នកដែលតាមញ៉ាយនាង ឯងសាកសួរនាងមើល លីលីប្រហែលជាកន្លះឆ្នាំមកនេះធ្លាប់មានមនុស្សប្រុសណាម្នាក់តាមស្រឡាញ់នឹងញ៉ាយនាងអត់បែបលក្ខណៈងប់ងល់ អូដូចជាមានមួយខ្ញុំចាំបានហើយប្រហែលជាមួយឆ្នាំអីមុនហ្នឹងគឺមានមនុស្សម្នាក់ឈ្មោះបុតគាត់ចូលមកហាត់ការងារនៅក្រុមហ៊ុនខ្ញុំណាហើយពេលដែលគាត់ចូលមកហ្នឹងគឺគាត់តាមញ៉ែខ្ញុំរហូតហ្មងតោះតែដល់ថ្ងៃមួយខ្ញុំបដិសេធគាត់ជាលើកចុងក្រោយគាត់ក៏លាឈប់ការងារតែក៏អត់ដែលជួបគ្នាទៀតទេ ខ្ញុំគិតថាមានតែគេម្នាក់ហ្នឹងហើយជាអ្នកតាមធ្វើបាបនាងនោះនាងមានស្គាល់ផ្ទះគេអត់យើងត្រូវទៅរកផ្ទះគេដើម្បីទទួលបានតម្រុយ ខ្ញុំមិនដឹងឡើយបើខ្ញុំឲ្យគេមានសាសនាអីគ្នាខ្លាំងក្នុងហ្នឹងអូតែខ្ញុំគិតថាអ្នកនៅក្រុមហ៊ុនថាជាមានអ្នកស្គាល់ចាំផ្លែហ្នឹងអូគេផ្ញើសារមកវិញហើយ ថាម៉េច គេថាផ្ទះគាត់នៅជាយក្រុង ហឹម មិនណាទៅឥឡូវហ្មងនេះ នាងមើលម៉ោងទៅមើលស្មាននេះយប់ជ្រៅទៅហើយចង់ទៅចាំស្អែកទៅហើយយប់នាងនាងសម្រាប់នៅទីនេះសិនចប់ព្រោះបន្ទូរបស់នាងជាប់អាគមខ្មៅមិនដែរហើយគេគ្រោះថ្នាក់ខ្លាំងណាស់ ប្រុសមួយស្រីមួយហ្នឹងគាត់ថាសមដែរមែន មិនបាច់បារម្ភទេខ្ញុំជាភាពបារម្ភគ្រប់គ្រាន់ខ្ញុំមិនប្រព្រឹត្តរឿងអីនោះទេ ណែគាត់ចង់ធ្វើអី ខ្ញុំមកគេងទីនេះជាមួយនាងដែរ ណែខ្ញុំឃើញទីនេះដូចជាមានពូកតែមួយតាអញ្ចឹងពូកឲ្យខ្ញុំគេងយើងនោះទៅគេងលើអត់តិចហ៎ ធ្វើអញ្ចឹងមិនកើតឲ្យខ្ញុំម្ចាស់កន្ទប់ទៅគេងលើអត់មិនកើត កូនធរគេហ៊ាននៅក្នុងបន្ទប់ពីរនាក់ជាមួយនឹងឯងអញ្ចឹងមានន័យថាគេជឿជាក់លើឯងខ្លះហើយ អញ្ចឹងបានន័យថាគេទុកចិត្តខ្ញុំឆាប់ដោះសម្លៀកបំពាក់ចេញទៅគេងទាំងបែបនឹងមិនសោះស្អាតទេណាមួយបានចែកខ្ញុំមើលផង អូយស្អីគេណាដេកលក់បាត់ណាគ្មានបាត់កៅមែនស្អីchứ នាងចេះធ្វើម្ហូបដែរ ដោយសារតែលោកជួយខ្ញុំច្រើនរឿងហ្នឹងអញ្ចឹងឲ្យខ្ញុំធ្វើអីមួយដើម្បីលោកវាក៏មិនខុសប៉ុន្មានដែរ ចាំបាច់ខំធ្វើម្ហូបឲ្យខ្ញុំទៅអីខ្ញុំញ៉ាំនាងក៏បានដែរ ចង់ញ៉ាំខ្ញុំជំនួសម្ហូបបានបាច់ញ៉ាំមួយសភាទេញ៉ាំជាមួយនេះហ្មងទៅ អូយខ្ញុំគ្រាន់តែឡលេងតាតាមពិតទៅម៉ែធម៌ខ្ញុំប្រាប់ថាខ្ញុំមានជំនាញពិសេសនេះក្នុងការជួយអ្នកណាម្នាក់ពឹងផ្អែកលើនិស័យ ម៉ែថយអញ្ចឹងបានន័យថាម្សិលមិញហ្នឹងលោកនិយាយជាមួយខ្យល់ហ្នឹងមិនមែននិយាយមួយខ្យល់ទេតែនិយាយជាមួយបលឹងខ្មោចពិតមែនទេ ត្រូវហើយមិនខុសទេខ្ញុំមានកោភ្នែកពិសេសខ្ញុំអាចមើលធ្លុះមើលឃើញអមនុស្ស មែន ឥឡូវនេះធ្វើម្ហូបសិនទៅខ្ញុំទៅងូតទឹកសិនហើយចាំមកញ៉ាំនេះតាមក្រោយ ស្អីណែចាំតែភើនហើយណាបែបហ្នឹងណា មានមនុស្សនៅដែរទេ ជំរាបសួរអ្នកមីង ជំរាបសួរមីង ពួកឯងជាអ្នកណា គឺពួកខ្ញុំជាមិត្តភក្តិរបស់បតសមលីបតហ្នឹងឯងគេនៅផ្ទះអត់ ពួកឯងមិនដឹងទេថាកូនប្រុសមីងកាលពីកន្លះឆ្នាំមុនគេបានស្លាប់បាត់ទៅហើយ មីងនិយាយការពិតមែនអី? បិទស្លាប់ ពួកឯងចូលក្នុងសិនមក អ្នកមីងកន្លះឆ្នាំមុនបុតគេបានសុំលាឈប់ពីការងារតែមូលហេតុអីបានជាគាត់ស្លាប់ហ៎ ថ្ងៃនោះបត់គេមានការប្រញាប់ចេញទៅខាងក្រៅទាំងយប់ចាប់ពីពេលនោះមកមីងមិនបានជួបមុខគេទៀតទេលុះព្រឹកស្អែកឡើងតើប៉ូលីសមកប្រាប់មីងថាបត់ធ្លាក់ពីលើអគារស្លាប់ អ្នកមីងកុំយំអីណាខ្ញុំថាបុតគេទៅបានសុខហើយអ្នកមីងកាប់ចិត្តទៅណា មីងមិនដឹងទេថាបុតគេស្លាប់នៅកន្លែងណា គឺនៅអគារជួលមួយនៅឯផ្លូវណានស៊ីម នៅអគារជួលមួយនៅផ្លូវណានជាងនៅទីនោះមានអគារជួលតែមួយទេជាអគារដែលពួកយើងរស់នៅនេះ លោកចង់បានន័យថា កូនធัวយើងរកឃើញហើយតោះនាំគ្នាទៅវិញ តោះត្រឡប់ទៅវិញទៅ តែ វិញឡើង ខ្ញុំគិតជំរាបលាអ្នកមីងទៅវិញហើយអ្នកមីង។